ខ្មែរស្រកាលេងស្លឹកតូចត្រូវបានប្រើយូរណាស់មកហើយតែត្រូវចំណាយពេលវេលាប្រក់យូរនិងលិចទឹក ឥឡូវនេះក្រុមវិស្វករបានសិក្សាស្រាវជ្រាវនិងផលិតក្បឿងខ្មែរស្រកាលេងដែលមានគុណភាពនិងសន្សំសំចៃបំផុតក្បឿងខេរ៉ុកបង្កើតកម្រិតឌីហ្សាញថ្មីមួយបន្ទះមាន6សន្លឹកតូចមានច្រើនពណ៌សម្រាប់ជ្រើសរើសមិនចាញ់កម្លាំងខ្យល់ប្រក់លឿនចំណេញថវិកាមិនលិចទឹកស្របតាមលក្ខណៈបច្ចេកទេសក្បឿងខ្មែរខេរ៉ុកផលិតផលខ្មែរធន់រឹងមាំសន្សំសំចៃ